ឆ្លងដបងប្អូនអើយឆ្លងទូកដអឆ្លងមិនមែនទូកដឆ្លងច្រឡំទូកសាឡាងគេនឹងឆ្លងដវាចូលដឹកឡានឯងដឹកថ្មពីរដុំធ្ងន់ឡើងបាសក្តិតហើយចូលក្នុងដគេមើលវាពងនៅកណ្ដាលទឹកពងជិះទឹកទន្លេបងប្អូនអើយណែគេទឹកអូយដល់កហើយមិនដែលជីទេជីផងពោះធ្លុងនេះឆ្លងទៅអីកោះអីអីអុកញ៉ាតៃហ្នឹងហើយឆ្លងទៅដល់ឆ្លងទៅកោះអុកញ៉ាតៃហ្នឹងហើយដឹកថ្មពីរដុំឆ្លងទៅកោះអុកញ៉ាតៃមកឆ្លងមិនដែលនឹងឆ្លងចូលសាឡាងគេហ្នឹងពីដាក់សាឡាងគេហ្នឹងគេថាឆ្លងដឆ្លងដហ្នឹងទៅស្គាល់លើកទី1មិនដែលស្គាល់ទេឆ្លងដទៅហើយទៅឡានច្រើនណាស់បងប្អូនបាត់មកមកដគេហ្នឹងឡានឡើងស្ញេះហ្នឹងឡានឡើងពេញមកហ្នឹងដល់ពេញបានគេចេញយើងឆ្លងទៅត្រើយមកខាងទៅកោះទៅកោះអុកញ៉ាតៃអូគេហៅកោះអុកញ៉ាតៃគេហ្នឹងមិនដែលស្គាល់លើកតែលើកទី1យកថ្មទៅដាក់ឲ្យផ្ទះឯកឧត្តមជំទាវណាទេនឹងគាត់នៅនឹងបងប្អូនមើលទន្លេអូដល់កមកយកអានោះគេមកនោះអាដនោះគេមកមួយទៅមួយមកមួយទៅមួយមកអូជើងទៅគេមកដែលជីទេអត់មានឃ្លីងឃ្លងអីទេបងប្អូនអើយនឹងឲ្យថ្កល់ឲ្យឡាន4 10 20គាត់តឡានយើងអត់ដែលជិះមើលនោះទឹកមើលអានោះអានោះចូលយើងចេញមកអានោះចូលទៅវិញឯនោះចូលដល់នេះយើងមកដល់នេះឡានឡើងស្ញេះអូអានោះចូលទៅនោះអាដនោះចូលទៅអាដគេទៅដឹកមកជើងទៀតហ่ะអូថោងពោះអត់ដែលជិះ។